ប្រទេសនិកជជនជាតិក្របកម្ពុជាត្រៀមរៀបចំកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីកាពុរទេសអាស៊ាននៅរយៈធានីភ្នំពេញងារថ្ងៃទី16 17ខែកុម្ភៈឆ្នាំ2022ខាងមុខនេះនៅព្រឹកថ្ងៃទី1ខែកុម្ភៈឆ្នាំ2022អាយុដមលុយដាវីតរដ្ឋលេខាធិការกระทรวงកាពុរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងជាប្រធានเลขាធិការដ្ឋាននៃគណៈកម្មាធិការជាតិរៀបចំកិច្ចប្រជុំកពុរអាស៊ាន នឹងកិច្ចប្រជុំប្រចាំពាក់ព័ន្ធនៅឆ្នាំ2022ឯកឧត្តមបដិតសោកប្រសិទ្ធរដ្ឋលេខាធិការនឹងជាប្រធានអនុគណៈកម្មការទី5សាព័ត៌មាននឹងផ្សព្វផ្សាយបានដឹកនាំប្រតិភូអន្តរក្រសួងអញ្ជើញចុះពិនិត្យទីតាំងសម្រាប់ត្រៀមរៀបចំកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីការបរិទៃអាស៊ានដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី16 17ខែកុម្ភៈឆ្នាំ2022ខាងមុខនេះន IA សន្តាគារសូហ្វីតែលភ្នំពេញភូគិត្រារីទានីភ្នំពេញ គណៈប្រតិភូអន្តរក្រសួងបានអញ្ជើញពិនិត្យតាមបੰដាបន្ទប់នានាដែលមានការទទួលខុសត្រូវតាមជំនាញនីមួយៗទាំងសន្តិសុខសន្តិបធ្នាប់សុខាភិបាលក៏ដូចជាការងារប៉ដេមីនដែលត្រូវរៀបចំឲ្យបានត្រឹមត្រូវរួមទាំងបន្ទប់ធ្វើជាមណ្ឌលប៉ដេមីន Media Center បើតាមការបញ្ជាក់របស់ឯកឧត្តមលុយដាវីតដែលបានលើកឡើងកាលពីកិច្ចប្រជុំនាយចង្កែមករាមកនេះបានឲ្យដឹងថា អនុវត្តតាមអនុសាសណែនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែននិងឯយ្យឧត្តមប្រាក់សុខុនអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិប្រធានគណៈកម្មការជាតិរៀបចំកិច្ចប្រជុំអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធនឹងឆ្នាំ2022បានណែនាំដល់លេខាធិការដ្ឋាននិងអនុគណៈកម្មការទាំងអស់ពិភាក្សាគ្នាដើម្បីរៀបចំកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីការបរទេសដែលបានលើកពេលប្រជុំម្ដងរួចមកហើយ ដូចនេះទើបលើកជាគម្រោងរៀបចំសាស្ត្រជាថ្មីនៅពេលកណ្ដាលខែគຸមភៈឆ្នាំ2022ខាងមុខនេះដោយសារតែកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីការបរទេសអាស៊ានជាកិច្ចប្រជុំដបងក្នុងនាមកម្ពុជាជាប្រធានដូច្នេះយើងគបបីភាសាយបានទូលំទូលាយបើទោះបីជាកិច្ចប្រជុំលក្ខណៈ hybrid ក៏ដោយហើយចំពោះកម្មវិធីភារកិច្ចរដ្ឋមន្ត្រីការបរទេសក៏ត្រូវធ្វើការផ្សព្វផ្សាយផងដែរ គណៈកម្មការជាតិរៀបចំកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំប្រធាននៅឆ្នាំ2022មានការជ្រើសរើសមូលបត្រនិងអតិភិបសម្រាប់កម្ពុជាធ្វើជាប្រធានអាស៊ានឆ្នាំ2022មូលបត្រអាស៊ានឆ្នាំ2022ដែលសម្រេចដោយជួលរដ្ឋមន្ត្រីបានជ្រើសរើសការកំណត់នីតិវិធីក្នុងការរៀបចំរចនានិមិត្តសញ្ញា logo អាស៊ានឆ្នាំ2022ការប្រម៉ូទ្យាតចូលដើម្បីរៀបចំចំណិតអតិភិបរបស់កម្ពុជាលើសសកស្ត្រ្តមអាស៊ានទាំង3សម្រាប់ឆ្នាំ2022 ការត្រៀមរៀបចំនៅគណៈប្ដូជផ្ដាំរបស់កម្ពុជាសម្រាប់ឆ្នាំ2022បែងចែកការទទួលខុសត្រូវដោយလိုက်២គ្នារវាងសសស្តម្ភសហគមន៍អាស៊ានទាំង៣ក្នុងការលើកស្នើនៅគណៈប្ដូជផ្ដាំនិងរៀបចំឯកសារទស្សនៈទីនស្ដីពីគណៈប្ដូជផ្ដាំដែលបានស្នើឡើងទៅតាមសមត្ថកិច្ចរៀងៗខ្លួន